សួស្តីមួយមួយថ្ងៃនេះមកថតបង្ហាញជូនជាមួយនឹងកម្មកាយដោយសារបងក៏ចង់បានកម្មកាយហើយព្រោះមានប្រហែលម៉ូតប្រហែលម៉ាកនេះថតបង្ហាញជូនបងមើលហ្មងណាចាអឺកម្មកាយពណ៌ក្រហមនេះក្បាលកបីបងប្រភេទគ្រឿងល្អដែលថែបហើយអត់ចេះស៊ីជើងកែបទេកម្មកាយនេះមាន105 108បងនេះវាហៅគាត់ណាបងទិញទៅណាផងពួកកម្មកាយនេះគុណភាពល្អហើយតម្លៃគាត់គឺសមរម្យទៀតហ្មងហើយអត់ស៊ីជើងកែបទេមាន105និង108បងមើលសាច់គាត់ចិត្តបានស្អាតហ្មងចានេះប្រភេទកម្មកាយស៊ីន DC 108ពួក DC 108ស៊ីនគឺមានចំហៀងបងប្រអប់ជាងបងចង់អាំងកង់ចំហៀងទៅទិញពីរប្រអប់អានឹងសម្រាប់គ្រឿងស៊ីនគូបតាបងចាស៊ីនក៏មានក្រៅកំហ៊ុនក៏មានដែរបងពណ៌សនេះដាច់ថែបបងដាច់ថែបនេះក៏អត់បាញ់ឆ្នាំឯមកអញ្ចឹងហ្មងមាន DC 7 105 108អត់ស៊ីជាងកែដូចគ្នាពណ៌ខ្មៅខុសគេនេះកម្ម9បងកម្ម9ដាក់បានមាន DC 7 105ប្រភេទកម្មលឿនណាបងបងដែលចង់ឲ្យលឿនគឺប្រើកម្ម9ហ្នឹងហើយចាអញ្ចឹងចំពោះកម្មការដែលបងថតជូនបងមើលប្រហែលមុខនេះមានពណ៌ខ្មៅពណ៌ក្រហមមានពណ៌សហ្នឹងបងស្រឡាញ់ពេញចិត្តមួយណាក៏បងមួយហ្នឹងបង DC 7 105 108សុខភាពគ្រឿងល្អតម្លៃសួរ